នេះគឺផ្ទះគាត់លក់ចានបាទនេះខ្ញុំចូលក្នុងផ្ទះហើយបងប្អូនបាទសូមអរគុណហើយសូមមេត្តាចែករំលែកព័ត៌មាននេះមួយឲ្យបងប្អូនមានការប្រុងប្រយ័ត្នអបបានខ្ពស់បាទយើងនៅក្រុងស្វាយរៀងបងប្អូនក្រុងស្វាយរៀងអូនេះទឹកនេះគាត់បានបាញ់ទឹកជោកជុំហើយបាទទឹកធ្លាក់ចេញពីខាងលើមកនោះវិញក៏ដូចទឹកភ្លៀងអញ្ចឹងបងប្អូន10លានជាងទៅហើយបានមិនធម្មតាទេបាទជោកមិនជោកជោកដែរឥឡូវអូជួងវាយមានវាយជាងហ្មងអូមានវាយជាងហ្នឹងបាទតាមការបញ្ជារបស់សមាគមថាមានវាយជាងទេបាទហើយមកដល់ម៉ោងនេះគឺឡានទឹក10លានហើយបាទក្រុងស្វាយរៀងរបស់យើងគឺដើម្បីជួយបងប្អូនប្រជាពលរដ្ឋបាទខ្ញុំបាទសូមបន្ថែមទៀតដើម្បីឲ្យចូលខាងក្នុងបន្ថែមទៀតបាទតាមការបញ្ជាផងបងបងជាម្ចាស់ផ្ទះផ្ទាល់ក៏ថាអស់គេហើយបងបងណាគាត់យកធុងគេចេញឲ្យមកដល់នេះនៅក្នុងផ្ទះដែលកើតហេតុនឹងតែម្ដងហើយវ៉ាន់មិនតិចទេបងបងឲ្យវ៉ាន់គាត់ច្រើនណាហើយបើសិនជូនចេញ3កុងតឺន័រដឹកអត់ទេហើយមិនដឹងជូនយកទៅណាទេនោះបើតាមមើលទៅនិយាយតាមប្លុកដៃនោះទេហើយបាទបងនិយាយតាមប្លុកដៃនៅហុយនឹងបងឯងដាក់ភ្លើងបងដាក់ភ្លើងឯងបងជួបបាយពិសាការបាញ់ប្រលត់បងបាទបាទបាទមកមានវិធីសាស្ត្រណាដែលអាចបាញ់ចូលបានទេបងមានវិធីសាស្ត្រចូលពីក្រោយមកពីក្រោយបងឯងបាត់នៅបងប្អូនណាយើងខារលត់ណាប៉ុន្តែយកដាក់នឹងជាងអត់អីបាញ់ដល់ហើយបាញ់ដល់ឡានវិញហើយបានបងប្អូនប្រិមត្តរទេសស្រីជនកន្លែងកើតហេតុនេះបាទបងអីមូលហេតុអីឡើយមិនមានថាមិនដឹងអីមិនដឹងអីមិនដឹងអីណាណាណាយកកន្ទែងអត់យកកន្ទែងកន្ទែងដងអត់កន្ទែងដងយកកន្ទែងអត់បានដល់គៀងឡើយបាទបាទគៀងយកកន្ទែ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 ងកន្ទែងដងអត់បានដល់គៀងបាត់ឡើយអូយបងប្អូនបងប្អូនឥឡូវនេះយើងឃើញថាសមត្ថកិច្ចគាត់ស៊ូមែនតើហើយបងប្អូនណាយើងមើលជាក់ស្ដែងទាំងអស់គ្នាសមត្ថកិច្ចស៊ូមែនតើហើយបើឲ្យមិនធម្មតាទេបងប្អូនបើសិនជាបងប្អូននៅក្នុងនឹងមិនដឹងយកនៅកផ្សែងហើយបាទប៉ុន្តែហប់ណាក្នុងនឹងហប់មែនតើគឺបាញ់យើងចាំហប់មែនតើហ្មងគឺអីយ៉ាត្រមបានអ្នកត្រមបានគឺចប់អត់ទៅណាអត់ទៅណាអត់ទៅចូលសិនបងអត់ទៅចូលសិនបងសុំទៅមួយបងសុំទៅមួយសុំទៅមួយ
សូមបាទសូមអរគុណសម្រាប់ការចែករំលែកព័ត៌មាននេះដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋ25ខែក្រុងឲ្យលោកមានការប្រុងប្រយ័ត្នសម្រាប់អាគារភ័យផងដែរបាទឥឡូវកំពុងយកដៃងប់ជើងឲ្យបងប្អូនណាគាត់ចេញក្រៅសិនខ្ញុំជួយកែបងបាទបាទចេញក្រៅសិនខ្ញុំជួយកែបាទតែខ្ញុំនិយាយដល់បងមកឲ្យធ្វើខ្ញុំអាប់នេះទៅលឿនបងលឿនបាទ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 អឺអ្នកមីងមិញគាត់បេះដូងមកបងប្រិមត្តទ្រទេសជនចឹងមិនអាចគាត់នៅបានទេបងប្អូនបាទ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 នេះការបញ្ជាក់សម្លេងខ្លាំងខ្លាំងគឺឲ្យបើកទឹកហើយបាទគឺគាត់បើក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 ដល់លើដល់លើបើកបើកវាបាល់បាទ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 ឥឡូវនេះចូលដល់នេះបាទខ្ញុំបាទគឺមិនមានការអនុញ្ញាតពីសមាជិកលោកឲ្យចូលទៅខាងក្នុងទេគឺយើងនៅបានត្រឹមក្រៅបងប្អូនណាដល់សារលោកកំពុងធ្វើការហើយបាទកម្ពុជាប៉ះពាល់នៅកម្លាំងសមាជិកដែលកំពុងទៅជួយប្រជាប្រុសក្នុងមូលដ្ឋានហើយយើងជាអ្នកសារព័ត៌មានគឺប្រកបដោយវិជ្ជាជីវៈអ្វីដែលការស្រុំពោរបស់គាត់គឺយើងត្រូវតែអនុវត្តជាដាច់ខាតបាទឥឡូវនេះអេអញូរអរទៅមួយបាទសមាជិកយើងកំពុងដើររកអញូហើយរកឃើញទេបាទរកឃើញទេគាត់ស្លុតដែរអត់ឃើញអញូបានបន្ថៅបាននៅខាងស្ដាយរៀងបងប្អូនប្រិមត្តទ្រុទេសជនបាននៅខាងស្ដាយរៀងបាទបងមកតាខ្លាំងបងមកតាខ្លាំងបាទសូមមេត្តាចែករំលែកម្នាក់មួយផងបងប្អូនប្រិមត្តទ្រុទេសជនបាទបើកទឹកបងបើកទឹកបើកខ្លាំងបើកខ្លាំងបើកពីងពេកក្រៅពេកក្រៅហើយបាទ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 កម្មាតក៏ដាក់រូបភាពទូរបងប្អូនបាទប្រើប្រាស់សិនហើយនឹងធ្វើការថាទីម៉ៃបន្តិចទៀតហើយសម្ភារនៅប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានក៏ដូចជាប្រជាពលរដ្ឋដែលកន្លែងកាត់ហេតុតែម្ដងក៏ប៉ុន្តែគណៈពេលឥឡូវនេះយើងមិនអាចសម្ភារគាត់បានទេគាត់កំពុងតែមានញឹកខ្លាំងណាស់ព្រមទាំងសមាជិកផងដែរកន្លែងកាត់ហេតុគឺយើងសូមបញ្ជាក់បន្ថែមម្ដងទៀតសាជាថ្មីគឺនៅលើទឹកដីខេត្តស្វាយរៀងគឺនៅខាងជើងផ្សារវាលយន្តជាប់តែម្ដងគឺនៅផ្ទះលបាយបងប្អូនប្រិមត្តទូរទស្សន៍ជនអរគុណសម្រាប់ការចែករំលែក live តនេះដើម្បីឲ្យបងប្អូនប្រិមត្តទ្រុទេសជន25ខែក្រុងលោកមានការប្រុងប្រយ័ត្នសម្រាប់អាគារភ័យឆាប់ឆេះនេះផងដែរគឺអត់សល់អីទេបងប្អូនបាទទាំងនេះជិតខាងផងដែរកំពុងតែភ័យព្រួយបារម្ភខាងលើនោះតាមបញ្ជាពីសមាជិកគឺរលត់ហើយប៉ុន្តែខាងក្រោមគឺនៅចំហាយផ្សែងបាទប៉ុន្តែបញ្ជាក់ថាឲ្យរលត់នោះគឺមិនទាន់មានការបញ្ជាក់ណាមួយនោះទេតែក៏ប៉ុន្តែចំហាយផ្សែងគឺនៅមាននៅឡើយបាទបុកចេញមកម្ដងម្ដងគឺថាធ្វើឲ្យយើងចង់ប៉ាវដែរបងប្អូនអ
អូមកពេញផ្សារម្ដងបងមកពេញផ្សារពេញក្រុងតែម្ដងមានមិនខំអីទេមិនខំហើយមិនខំទៅយកគ្របពីនាងចូលទៅក្នុងខំទៅមួយមកគ្របពីមើលអត់ខំយកដាក់អីវ៉ាន់នឹងគ្របនេះអូនបាទនឹងអរគុណឈឿនបើអរគុណឈឿនបើប្រយ័ត្នឆ្នាំពលបានហ្នឹងហើយប្រយ័ត្នមែនតើប៉ុន្តែប្រយ័ត្នបានដល់ចំណុចណាកម្រិតណានោះគឺយើងមិនទាន់ដឹងតែបងបើអើយប៉ុន្តែក៏យើងពោះប្រយ័ត្នហើយបងទីតាំងកន្លែងកើតហេតុនៅក្នុងខេត្តស្វាយរៀងបាទសូមបញ្ជាក់បន្ថែមម្ដងទៀតសារជាថ្មីបាទបងប្អូនប្រិមិត្តព្រះទេសនិកជនកំពុងតែតាមដានឡាយផ្ទាល់របស់ខ្ញុំបាទហងសំណាងបាទខាងជើងផ្សារវិញ្ញាណខេត្តស្វាយរៀងអូនណាបាទខាងជើងផ្សារវិញ្ញាណខេត្តស្វាយរៀងតែម្ដងសូមបងប្អូនមានការប្រុងប្រយ័ត្នសម្រាប់អាគីភ័យផងដែរបាទសូមមេត្តាប្រុងប្រយ័ត្នឡានទឹកដែលយើងបានព័ត៌មានបឋមមក10ឡានជាងហើយដល់ម៉ោងនេះសម្រាប់ធ្វើការជួយបងប្អូនប្រជាពលរដ្ឋនៅក្នុងខាងជើងសាវេយននេះដែលកន្លែងកាត់ហែននេះលពូលពូផ្ទះលពូនៅហ្នឹងលពូឯងតឡងខ្ញុំបាទតឡងតឡងតឡងអូតឡងអូនេះបន្លែគាត់កំពុងចិតឆាដើម្បីធ្វើមហោប៉ុន្តែมันទាន់បានធ្វើទេបងប្អូនឆេះបាត់អើលឆេះនឹងមកពីអីលពូមិនដឹងទេលពូទាន់ដឹងទេទាន់ដឹងបាទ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 ឥឡូវនេះយើងឃើញថាតាមបញ្ជាក់ពីសមត្ថកិច្ចលោកថារលត់ហើយបាទហើយយើងក៏អត់មានឃើញផ្សាយដែរក៏ប៉ុន្តែមុនហ្នឹងថារលត់ហើយបែរជាបន្តិចមកផឹកមកវិញទៀតបាទមិនដឹងថាយ៉ាងម៉េចដែរឥឡូវនេះខ្ញុំដាក់រូបភាពឲ្យបងប្អូនប្រិមត្តទស្សនាជនបានទស្សនានៅកម្លាំងសមត្ថកិច្ចអន្តរាគមន៍នៅទីនេះបាទគ្រប់តែម្ដងហើយមានធំជាងគេហ្នឹងគឺគ្រុឌហ្នឹងហ្មងបាទគ្រុឌបង្គ្រុឌបង្គ្រុឌយើងនេះហើយបាទកងរីពតហាត់យើងនេះសិតបងសាកកមនឹងស្អីគេបងកំតិចអីបងកំតិចអីគេកំតិចហ្នឹងកំតិចបាញ់នៅក្នុងហ្នឹងបងវាតាមទៀតហ្នឹងអូកំតិចបាទបាទបាទបងបាទអរគុណណាបងបងចូលទៅខាងក្នុងមានថប់ខ្លាំងបងថប់ខ្លាំងហ្នឹងចូលខ្លាំងបងបុកខ្លាំងបុកខ្សែងខ្លាំងបាទបាទបាទសូមសរសើរបងមែនតើបាទសូមកោតសរសើរបាទកម្លាំងសមត្ថកិច្ចនៅក្នុងខេត្តស្វាយរៀងមកគ្រប់ជំនាញបងប្អូនទាំងប៉ៃអឹមទាំងប៉ូលីសហ៊ាននិយាយចំទាំងអស់កម្លាំងចម្រុះរបស់យើងនិយាយថាចម្រុះរត់ឆាប់ចប់បាទចម្រុះហ្នឹងហើយហើយគេបាទក៏សូមខន្តីអភ័យអត់ទោសដល់បងប្អូនប្រិមត្តទូរទស្សនជនថ្ងៃនេះ live គឺសេវាដាច់រហូតអត់មានទេឡើងបាន1ខែដាច់មកសល់300ឡើងបាន300ដាច់មកសល់8នេះក៏មានដែរប៉ុន្តែនេះជាប្រព័ន្ធអ៊ីនធឺណិតទេបងប្អូននៅដល់សារនៅខាងលើនេះមិនដឹងថាប្រព័ន្ធអីខ្លះទេអញ្ចឹងយើងរង់សេវា live ទម្រាំបានហ្នឹងចង់លែលើមនុស្សអញ្ចឹងគណៈពេលនេះខ្ញុំបាទហងសំណាងស្ដីរាយការណ៍ផ្ទាល់ចេញពីក្រុងនៅខេត្តស្វាយរៀងកាត់
ករណីគ្រោះថ្នាក់ចរាចរណ៍អករណីគ្រោះថ្នាក់ករណីគ្រោះថ្នាក់អគ្គិភ័យគឺសូមរំលងកាយគោរពនិងជំរាបលាបងប្អូនប្រិមិត្តតែប៉ុណ្ណេះសូមបងប្អូនមានការប្រុងប្រយ័ត្នសម្រាប់អគ្គិភ័យផងដែរបាទសូមអរគុណស្រ្តីរាជការព័ត៌មានបន្ថែមខ្ញុំបានលម្អិតនៅពេលក្រោយបាទសូមអរគុណគ្រប់និងសូមជំរាបលាបាទ